បានសួស្តីបាទបងប្អូនបាទអរុនសួស្តីបាទថ្ងៃនេះថ្ងៃសៅរ៍បាទទី30ខែសីហាថ្ងៃនេះសូមនិយាយទៅលើការត្រងនឹង Python for financial analysis បាទតើត្រូវនឹងការវិភាគហិរញ្ញវត្ថុ financial បងប្អូននឹងស្រាប់ថាថានៅក្នុង financial analysis បើថាយើងវិភាគទៅលើហិរញ្ញវត្ថុដូចជា stock exchange ជាដើមសួរថាឥឡូវយើងប្រើ Python ដើម្បីវិភាគហេរ៉ាញ់វត្ថុវាមិនបងប្អូននៅក្នុងវគ្គ Python for financial analysis នេះគឺយើងរៀនខ្ទង់ប្រហែលជា6សប្តាហ៍ហើយតម្លៃយើងឆាង150បាទបើសិនបងប្អូននេះចាប់អារម្មណ៍បងប្អូនអាចចុះឈ្មោះឲ្យទៅឥឡូវខ្ញុំនិយាយលម្អិតតិចតាក់ទងនឹងថាតើយើងវិភាគ financial analysis with python របៀបម៉េចខ្ញុំឧទាហរណ៍បងប្អូនមើលរបៀបថាតើយើងវិភាគរបៀបម៉េចទី1បងប្អូនត្រូវមានទិន្នន័យតាក់ទងនឹងហិរញ្ញវត្ថុដូចជា stock exchange ជាដើមខ្ញុំឧទាហរណ៍ឲ្យបងប្អូនមើលមួយតាក់ទងនឹង data set តាក់ទងនឹងហៅថាYahoo financeYahoo Finance យើងមាន cloud របស់យើងខ្ទង់ប្រហែលជា5 6 cloud មានន័យថាវាមាន open វាមាន close វាមាន low វាមាន high វាមាន volume អីយ៉ាងជាដើមអញ្ចឹងសួរថាយើងវិភាគតើតើនឹង stock របៀបម៉េចទី1យើងត្រូវ read សន្និន័យរបស់យើងដោយប្រើ code Python ហើយ code Python នេះយើងអត់ប្រើច្រើនទេយើងប្រើ pd.read.csv អញ្ចឹងមកបើសិនជា data set របស់យើងលក្ខណៈជា data csv អញ្ចឹងដំបូងយើងត្រូវធ្វើអញ្ចឹងដើម្បីឲ្យ Python របស់យើងនោះវាស្គាល់ទិន្នន័យរបស់យើង read អញ្ចឹងមកហើយយើងចាប់ផ្ដើមធ្វើតាមដំណាក់កាលរបស់យើងតាក់ទងនឹងហៅថាតើយើងចង់ដឹង stock របស់យើងនឹងរបៀបម៉េចឡើងចុះអីយើងវិភាគដោយចាក្រាមអីជាដើមវាឡើងចុះតាមចំនួនខែចំនួនឆ្នាំអីជាដើមបាទតើដឹង stock របស់យើងឯហ្នឹងបាទអញ្ចឹងបើសិនបងប្អូនមានចំណាប់ប្រមតាក់ទងនឹងតាក់ទងនឹង financial analysis ដូចតាក់ទងនឹង stock អីអញ្ចឹងបងប្អូនអាចធ្វើការចុះឈ្មោះទៅបងប្អូនអាចឆែកនៅក្នុងផូតូអាល់ប៊ុមរបស់ខ្ញុំហ្នឹងបងប្អូននឹងឃើញមានលីងដើម្បីចុះឈ្មោះចូលរៀន Python for fun for financial analysis សួរថាតើនរណាខ្លះដែលជាគោលដៅក្នុងការចុះឈ្មោះចូលរៀនហ្នឹងគឺតើត្រូវបងប្អូនដែលធ្វើការវិភាគទិន្នន័យទូទៅជាដើមបងប្អូនដែលធ្វើការផ្នែកតើត្រូវនឹង financialanalyzing ជាដើមហ្នឹងបងប្អូនអាចចាប់អារម្មណ៍បងប្អូនអាចចុះឈ្មោះចូលរៀនទៅបាទអញ្ចឹងបើសិនបងប្អូនមានចំណាប់អារម្មណ៍ចង់សួរបន្ថែមបងប្អូនអាចតាក់ទង Telegram របស់ខ្ញុំគឺ0969495533ហ្នឹងបាទឬក៏ Telegram ខ្ញុំជាដើមហ្នឹងបងប្អូនអាចធ្វើការសាកសួរទៅបាទអរគុណច្រើនបាទ